ណាដាច់ប៉ុណ្ណាពូ ដាច់ អើយឡៃនឹងបុករហូតនឹងដល់ឡៃនឹងប្រយ័ត្នប្រយែងផងពូអើយពូឡៃនឹង ខ្ញុំថាបត់ចុះចេះជិះលើនោះមកចុះចេះ បាទ ជុំជុំចាប់កាច់កបត់បុកទាំង បាទពូ មកកើតលឿន មកពីកើតអីចុះពូឡើងមកពីណា ខ្ញុំមកពីលិច មកពីលិច ខ្ញុំមកលិចទីម៉ោងហើយបត់ចូលមក បាទបាទពូដើមអូនយើងគឺអចរាចរណ៍ម៉ូតូបុកជាមួយនឹងម៉ូតូនៅភូមិវាលយន្តសង្កាត់ស្វាយរៀងក្រុងស្វាយរៀងខេត្តស្វាយរៀងនៅគឺរងការខូចខាតនៅម៉ូតូហើយម្ចាស់ម៉ូតូកលិតដៃកលិតជើងអីតិចតួចទេហើយលពូលពូកំពុងតែអត់ចែកគ្នាហ្នឹងហើយនេះគឺម៉ូតូត្រៀមសង់សូនប្រមាណនេះជាមួយនឹងម៉ូតូវីវ៉ាខាងនោះពូម៉ូតូនៅឡៃនោះមែនឬក៏មិនស្ទះផ្លូវគេហ្នឹងហើយគឺករណីចរាចរណ៍បងយើងគឺនៅភូមិវាលយន្តសង្កាត់ស្វាយរៀងក្រុងស្វាយរៀងខេត្តស្វាយរៀងម៉ូតូបុកជាមួយនឹងម៉ូតូអត់អីទេគឺដាច់ដៃដាច់ជើងរងការខូចខាតម៉ូតូតិចតួចទេឥឡូវកំពុងតែសម្របសម្រួលគ្នាដឹងយ៉ាងម៉េចយ៉ាងម៉ាទេ